ហើយពុកម៉ាក់បងប្អូនទាំងអស់គ្នាហ្នឹងហើយអឺ PS4 version 9ណាឥឡូវ update អី update global jailbreak លែងប្រើ flash ទៀតហើយហ្នឹងហើយឥឡូវមកខ្ញុំសាកល្បងឲ្យមើលផ្ទះឲ្យមើលនេះអត់មាន flash ណាឥឡូវខ្ញុំសាកចូលសិនឥឡូវគឺ update ទំនើបមែនតើមកលែងប្រើ flash ប្រើអីទៀតទេនាំតែឆ្កងញ៉ៃញ៉ៃនេះឥឡូវហ្គេមខ្ញុំដល់សោណានេះចូលទៅវាឲ្យចូលហើយហ្គេមនៅជាប់សោអញ្ចឹងតោះឥឡូវយើងចាប់ផ្ដើមខ្ញុំសុំឆែកមើលក្នុងកន្លែងអ៊ីនធឺណិតសិន OK ខ្ញុំឥឡូវខ្ញុំបិទតោះខ្ញុំចូលទៅ internet browser នេះលោតមកហើយគឺវាលឿនមែនតើលឿនខ្លាំងមែនតើហើយអត់លោតអាឡុតម៉ាស៊ីនទៀតទេជាទូទៅការនៅប្រើ flash ពេលខ្លះទៅយើងបុក flash ទៅវាអាចនឹង restart លោតអាឡុតម៉ាស៊ីនតាពេលយើងប្រើនេះអត់ប្រើ flash គឺវាលឿនមែនតើគ្រាន់ចូលទៅមួយឆាច់លោតហែមហ្មងតោះឥឡូវយើងសាក test game មកនេះឥឡូវវា update វាលោតអាឈ្មោះ file មកនេះតោះឥឡូវយើងសាកនេះ Spider-Man ហ្នឹង Spider-Man តោះចូលចុងបងប្អូនដែលទិញម៉ាស៊ីន V Game Boy ទៅអាចយកមកធ្វើបានអត់គិតលុយទេ free ហ្នឹងហើយសម្រាប់អឺបងប្អូនដែលទិញម៉ាស៊ីនពីខាងក្រៅអឺខ្ញុំគិត5ដុល្លារហ្នឹងហើយបើចង់និយាយថា jailbreak អត់ដាក់ flash អញ្ចឹងណាហ្នឹងហើយអញ្ចឹងនេះហើយពងចូលចូលដល់ game សាកតេស្តទីសិនអញ្ចឹងបងប្អូនដែលទិញម៉ាស៊ីន V Game Boy អាចយកមកធ្វើបានអត់គិតលុយទេ free ម៉ាស៊ីន PS4 version 9ចុច9ចុចគត់ហ្មងហ្នឹងហើយអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេអរគុណជំរាបលា bye bye.